សុខសប្បាយកម្ពុជាថោកនេះជាកម្មវិធីថ្មីមួយសម្រាប់ទទួល V3 Asia តើមានអ្វីថ្មីនៅចុងឆ្នាំ2014នេះវាគ្មិនសំខាន់សំខាន់ជំរុញលោកអ្នកចាប់ពីរាត្រីថ្ងៃច័ន្ទដល់ថ្ងៃសុក្ររយៈពេល15នាទីនេះកញ្ចក់ទូរទស្សន៍ V3 Asia ខ្សែជូនទស្សនាចាប់ពីថ្ងៃទី1ខែធ្នូឆ្នាំ2014វេលាម៉ោង 20:45 នាទីដល់ម៉ោង 21:00 នឹងចាក់ផ្សាយឡើងវិញនៅវេលាម៉ោង 16:45 នាទីដល់ម៉ោង 17:00ឧបត្ថម្ភដោយ Waffle Cafe Orange